ស្រាបៀអានឈើជាស្រាបៀដែលពេញនិយមបំផុតសម្រាប់យុវវ័យសម័យថ្មីរសជាតិស្រទន់លើសគេផ្ដល់នូវអារម្មណ៍រីករាយស្រស់ថ្លាស័ក្តិសមបំផុតសម្រាប់គ្រប់ទីកន្លែងគ្រប់កម្មវិធីម្ចាស់កម្មវិធីព័ត៌មានស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ9ជំរុញឲ្យតុលាការចាត់វិធានការប្រឆាំងមេបញ្ជាការកងរាជអាវុធហត្ថខេត្តមណ្ឌលគិរីម្ចាស់កម្មវិធីព័ត៌មានដំណឹងបច្ចុប្បន្នភាពប្រចាំស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ9កាលពីព្រឹកថ្ងៃទី16ខែកុម្ភៈបានដាក់ការជំរុញឲ្យសាលាដំបងខេត្តមណ្ឌលគិរីពន្យឺតការចាត់វិធានការតាមផ្លូវច្បាប់ប្រឆាំងនឹងមេបញ្ជាការកងរាជអាវុធហត្ថខេត្តមណ្ឌលគិរីដែលលោកថាបានធ្វើសកម្មភាពរំលោភបំពានលើសិទ្ធិសេរីភាពអ្នកសារព័ត៌មានលោកអែមប៊ុនធឿនបានថ្លែងថាភ្នាក់ងាររបស់លោកប្រចាំខេត្តមណ្ឌលគិរីគឺលោកវ៉ាន់ទឹកបានដាក់ពាក្យបណ្ដឹងទៅកាន់សាលាដំបងខេត្តមណ្ឌលគិរីហើយក្នុងនោះក៏មានការប្តឹងទៅកាន់មេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសផងដែរប្រឆាំងនឹងលោកសាក់សារ៉ាងមេបញ្ជាការកងរាជអាវុធហត្ថខេត្តមណ្ឌលគិរីដែលបានរំលោភបំពានយ៉ាងធ្ងន់ធ្ងរមកលើសិទ្ធិសេរីភាពអ្នកសារព័ត៌មានលោកបានបន្តថាលោកសាក់សារ៉ាងបានបញ្ជាឲ្យមន្ត្រីក្រមបង្គាប់ប្រដាប់ដោយកំភ្លើងមកនាំលោកវ៉ាន់ទឹកពីផ្ទះរបស់គាត់ស្ថិតនៅក្នុងភូមិអូអាមឃុំស្រែខ្ទុំស្រុកកៅសេម៉ាខេត្តមណ្ឌលគិរីកាលពីថ្ងៃទី11ខែកុម្ភៈរួចបានបញ្ជូនទៅកាន់ទីបញ្ជាការដោយដកយកកាមេរ៉ានិងទូរស័ព្ទមិនឲ្យទាក់ទងបានដោយចោទថាលោកវ៉ាន់ទឹកបានផ្សាយព័ត៌មានដោយភ្ជាប់លោកសាក់សារ៉ាងពាក់ព័ន្ធទៅនឹងបទល្មើសព្រៃឈើដ៏រសើបចំណែកលោកវ៉ាន់ទឹកក៏បានឲ្យដឹងផងដែរថាលោកបានឲ្យមេធាវីរបស់លោកដាក់ពាក្យបណ្ដឹងទៅកាន់តុលាការហើយកាលពីថ្ងៃទី15ខែកុម្ភៈហើយចាប់ពីថ្ងៃនេះទៅមេធាវីរបស់លោកជាអ្នកចាត់ចែងលោកសាក់សារ៉ាងមេបញ្ជាការកងរាជអាវុធហត្ថខេត្តមណ្ឌលគិរីដែលរងការចោទប្រកាន់មិនអាចសុំការពន្យល់បានទេនៅព្រឹកមិញនេះដោយសារតែទ្រុស័ព្ទចូលជាច្រើនដងប៉ុន្តែពុំមានអ្នកទទួលប៉ុន្តែយ៉ាងណាក៏ដោយលោកធ្លាប់បានថ្លែងប្រាប់អ្នកសារព័ត៌មានក្នុងស្រុកថានេះមិនមែនជាការខាត់ខ្លួនអីទេគ្រាន់តែហៅមកឆ្លើយបំភ្លឺក្នុងករណីលោកវ៉ាន់ទឹកបានផ្សាយព័ត៌មានបរិហាកិច្ចលោកខណៈដែលលោកមិនបានដឹងរឿងអីនោះប៉ុន្តែបើទៅបីជាយ៉ាងដូចនេះក្តីលោកអែមប៊ុនធឿនបានថ្លែងថាសិទ្ធិសម្រេចក្នុងការផ្សាយឬក៏មិនផ្សាយវាស្ថិតនៅលើលោកមិនមែនភ្នាក់ងាររបស់លោកទេដូច្នេះលោកសាក់សារ៉ាងអាចប្តឹងមកលោកឬក៏ប្តឹងទៅកាន់តុលាការបើសិនជាមានការផ្សាយនោះជារឿងមូលបង្កាច់ធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់លោកតែការដែលលោកបញ្ជាឲ្យកងកម្លាំងទៅគ្រៀកលោកវ៉ាន់ទឹកមកសាកសួរនៅក្នុងបន្ទប់សួរចម្លើយរបស់ទីបញ្ជាការកងរាជអាវុធហត្ថនេះគឺវាជាការបំបាក់ស្មារតីដ៏ធ្ងន់ធ្ងរបំផុតដែលអ្នកសារព័ត៌មានមិនគួរត្រូវទទួលការគំរាមកំហែងនៅក្នុងអំឡុងដែលគេបំពេញភារកិច្ចនោះទេ។